លោកជំទាវអុកញ៉ាបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញជាអធិបតីក្នុងពិធីសែនក្រុងពីលីបួងសួងសូមម្ចាស់ទឹកម្ចាស់ដីវត្ថុស័ក្តិសិទ្ធិក្នុងលួងដើម្បីលើកជវាអគារពុទ្ធិកសិក្សាថ្មីដែលជាសិទ្ធិផ្ទាល់របស់លោកជំទាវអុកញ៉ាបណ្ឌិតគិតជាតម្លៃសរុបនោះប្រមាណជាជាង $300,000ស្ថិតនៅទីអារាមវត្តទំនុំព្រះអង្គមានជ័យក្នុងភូមិទំនុំឃុំទំនុំស្រុកបាធាយខេត្តកំពង់ចាមកាលពីថ្ងៃទី22ខែតុលាឆ្នាំ2018នេះនៅក្នុងឱកាសអញ្ជើញជាអធិបតីនៅក្នុងពិធីសែនក្រុងពីលីលើកជវាអគារពុទ្ធិកសិក្សាថ្មីនេះលោកជំទាវអុកញ៉ាបណ្ឌិតសៀងច័ន្ទហេងបានកោតសរសើរដល់ក្រុមជាងដែលបានស្ថាបនាអគារពុទ្ធិកសិក្សានេះបានយ៉ាងឆាប់រហ័សប្រកបដោយគុណភាពទៅតាមគំរូប្លង់មេស្របតាមរចនាបថខ្មែរក្នុងនោះលោកជំទាវក៏បានថ្លែងអំណរប្រគុណព្រះគ្រូចៅអធិការដែលព្រះអង្គបានយកចិត្តទុកដាក់ក្នុងការជួយមើលការខុសត្រូវសំណងនេះហើយការកសាងអគារពុទ្ធិកសិក្សានេះឡើងក្នុងគោលបំណងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាកម្ពុជាជាពិសេសធនធានសង្ឃឲ្យមានសក្តានុពលចំណេះដឹងកាន់តែស៊ីជម្រៅស្របតាមរដ្ឋធម្មនុញ្ញដែលបានចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋលោកជំទាវអុកញ៉ាបណ្ឌិតក៏បានលើកឡើងពីភាពរីកចម្រើនលើគ្រប់វិស័យរបស់ព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងនោះវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋត្រូវបានយកចិត្តទុកដាក់ក្នុងនោះវត្តអារាមជាង4000វត្តព្រះសង្ឃរាប់ម៉ឺនអង្គបាននឹងកំពុងគង់នៅសិក្សារៀនសូត្រទៅតាមពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធក្រមនំបូសុខសន្តិភាពហើយប្រជាពលរដ្ឋមានសិទ្ធិគោរពជំនឿផ្សេងៗរបស់ខ្លួនហើយសាសនាទាំងអស់មានភាពសុខដុមជាមួយគ្នានិងសាមគ្គីភាពលោកជំទាវអុកញ៉ាបណ្ឌិតបានលើកឡើងអំពីអត្ថន័យរបស់ពិធីសែនក្រុងពីលីលើកជវានេថាពាក្យថាជវានេះបើតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជូណានបានបង្ហាញថាជាគ្រឿងរចនាមួយប្រភេទសម្រាប់តាក់តែងដំបូលព្រះវិហារសាលាដាក់នៅត្រង់ចុងមេដំបូលហើយផ្ទះរបស់ប្រជាជនទូទៅគឺមិនមានដាក់ទេចំណែកភាសាថៃវិញជវានេះបកប្រែមកជាភាសាខ្មែរថាជាផ្កាកញ្ចុំដែលកាលណាយកទៅដាក់លើចុងមេដំបូលទៅទីកន្លែងនោះនឹងមានរទ្ធីដែលជាបារមីខ្លាំងពូកែព្រមទាំងបង្ហាញពីសោភ័ណភាពយ៉ាងស្រស់ស្អាតរបស់មហាសំណង់ផងដែរគូបញ្ជាក់ថាអគារពុទ្ធិកសិក្សាគ្រោងនឹងបញ្ចប់ការសាងសង់និងប្រារព្ធពិធីសម្ពោធជាផ្លូវការនៅដើមឆ្នាំក្រោយនេះគឺនៅថ្ងៃទី7ខែមករាឆ្នាំ2019ខាងមុខដែលស្ថិតនៅទីអារាមវត្តទំនប់ព្រះអង្គមានជ័យដែលជាទីអារាមមួយដែលមានវ័យចំណាស់មានអាយុកាលរាប់រយឆ្នាំនិងជាទីតាំងប្រវត្តិសាស្ត្រមួយពាក់ព័ន្ធទៅនឹងច្បាំងរវាងស្ដេចជ័យជេដ្ឋានិងលួងព្រះស្ដេចកនដែលមានទឹកតាំងបន្សល់ទុករហូតដល់សព្វថ្ងៃដោយទំនប់ទាំងនិងទីទួលព្រះវិហារចាស់ជាដើម។